បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងស្វាគមន៍ជាថ្មីទៀតហើយបាទមកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងវីដេអូយើងហូបអីផ្លែៗបងប្អូនបាទអញ្ចឹងយើងហូបតែរបស់ណាដែលគេមិនហូបលក្ខណៈថាគេអត់តន់ហូបណាតែយើងហូបបងប្អូនបាទអញ្ចឹងស្គាល់នេះគេបងបាទអញ្ចឹងមីបាទអញ្ចឹងខ្ញុំប្រាប់ឲ្យគឺហៅមីបងប្អូនបាទកន្លងណាគេអត់ស្គាល់អញ្ចឹងណាបងប្អូនហើយមីឆៅទេបងប្អូនមីឆៅបាទហ្នឹងចាប់តិចទៅណាហើយបងប្អូនអំបិលផុកបាទយើងមិនមែនហៅអំបិលទេគេហៅអំបិលផុកជាមួយនឹងម្ទេសបងប្អូនអញ្ចឹងខ្ញុំធ្លាប់តែហូបជាមួយនឹងអំបិលម្ទេសឬក៏ហូបធម្មតាអញ្ចឹងឥឡូវយើងមកហូបជាមួយអំបិលផុកម្ដងមើលអាចចង់ដឹងរសជាតិមើលអាចតេះទាំងអស់មើលសោតទាំងអស់ហ្នឹងបងប្អូនចេះដាក់มันบอกเกbầm chơi luôn chọn lẹp pin no. Đập cho sao mà Hoping ngon.
Lại gì cho món mà bỏ hay là khoe bông ôn chân dân tay phía sau nữa bê muối bỏ hóc ớt bố chân chăm dân xạ ban xạ tèng ở nơi bàn bà chân chụp ban ở video cao diêm cũng thấy chui chạy lại chia sẻ phong bà bye bye